สุดท้ายเนี่ยต่อครั้งนี้ខ្ញុំណែនាំต่อครั้งนี้ជាមួយនឹងម៉ាស៊ីនវាស់កម្ដៅអេឡិចត្រូនិកអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នាបើកប្រអប់មកបងប្អូនទាំងគ្នានឹងឃើញមានម៉ាស៊ីនវាស់កម្ដៅមួយនិងផងមួយគូក្នុងប្រអប់ហ្នឹងក៏មានជាសេចក្តីណែនាំប្រាប់ពីវិធីប្រើដែរបងប្អូនអាចអានខ្លួនឯងក៏បានតែវាជាភាសាអង់គ្លេសបន្តមកទៀតនេះនៅពេលចាប់ផ្ដើមប្រើដំបូងគឺអ្នកនរគ្នាគាត់តែបើកនេះសុកដៃចូលប្លុកនេះមកបើឆ្កឹះវាឡើងមកគឺបើកប្លុកនេះដើម្បីដាក់ថ្មចូលអញ្ចឹងថ្មដាក់ចូលមកពោលបោកតាមពោលបោកពោលដកតាមពោលបោកអ្នកនរគ្នាមើលនេះបោកដកចូលមកតោះនេះបាត់ដល់ហើយភ្លាមអ្នកទាំងអស់គ្នាអាចទុកវារយៈពេល10នាទីទៅដើម្បីឲ្យការប្រើប្រាស់វាល្អចំពោះម៉ាស៊ីនព្រោះជាទូទៅក្នុងសេចក្តីនោះក៏បានបញ្ជាក់ដែរនៅពេលដែលបងប្អូនទាំងអស់គ្នាចាប់ប្រើរបស់ដំបងដោតថ្មដំបងត្រូវទុកវា10នាទីឬក៏20នាទីទុកចោលសិនទៅបន្តមកទៀតដោយសារតែម៉ាស៊ីននេះខ្ញុំតេស្តហើយខ្ញុំទុកវាចោលហើយអញ្ចឹងខ្ញុំប្រើហ្មងទៅនេះវាសាមញ្ញមើលទៅអញ្ចឹងដើម្បីចុច scan គាត់តែចុចអាកន្លែងបេតុងនេះបេតុងកន្លែងនេះហ្នឹងគឺចុច scan បានហ្មងអញ្ចឹងឥឡូវខ្ញុំណែនាំអ្នកទាំងអស់គ្នាមកមើលពីរបៀបប្រើប្រាស់បេតុងទាំងអស់លើនឹងសិនហើយនឹងdisplay មួយចំនួនដែលវាមាននៅលើហ្នឹងអញ្ចឹងណាអញ្ចឹងនៅពេលដែលបងប្អូនបើកដោតថ្មហើយបងប្អូនបើកប្រើអញ្ចឹងបើកប្រើហើយវាមាន load អក្សរ load នៅលើហ្នឹងមានន័យថានៅពេលដែលបងប្អូនវាស់នៅសីតុណ្ហភាពរបស់ក្នុងខ្លួនគឺវា load នៅហ្នឹងគឺដោយសារតែនៅក្នុងបន្ទប់នេះវាត្រជាក់អញ្ចឹងទៅអាម៉ាស៊ីនហ្នឹងវាប្រាប់ថា low temperature វា too low វាទាបពេកដល់ low ដល់មនុស្សយើងវាអត់មានសីតុណ្ហភាពដូច24 25អីទេអញ្ចឹងនៅពេលវា low អញ្ចឹងគឺដោយសារតែវានៅក្នុងបន្ទប់ត្រជាក់វាអត់ស័ក្តិសមមួយសីតុណ្ហភាពរបស់មនុស្សប៉ុន្តែនៅពេលដែលបងប្អូនមកចុចបេតុងនេះឥឡូវមើលបេតុងនេះសិនទៅអ្នកនរគ្នាអាចចុចលើនេះដើម្បី swap ដើម្បី change ចុចជាប់8 second ហ្នឹង8វិនាទីគឺវាបាត់អាកន្លែង body temperature ហ្នឹងគឺវាស់មកគឺវាធម្មតាវិញដោយសារតែសីតុណ្ហភាពនៅដែលខ្ញុំកំពុងនៅក្នុងហ្នឹងគឺ27អង្សាអញ្ចឹងអាហ្នឹងបើអ្នកនរគ្នាចុចម្ដងគឺវាបិទបើកភ្លើងអា display ខាងលើហ្នឹងប្រើពេលថ្ងៃពេលយប់ហើយនឹងសំចៃថ្មបន្តមកទៀតចុចជាប់8 second 8វិនាទីហ្នឹងគឺដើម្បីផ្លាស់ប្ដូររបស់ដែលយើងចង់វាស់របស់ដែលយើងចង់វាស់អាចមានដូចជានេះសីតុណ្ហភាពមនុស្សសីតុណ្ហភាពទឹកសីតុណ្ហភាពកតុបនិងសីតុណ្ហភាពរបស់ទឹកដោះគោហើយនឹងមានផ្សេងជាច្រើនទៀតសីតុណ្ហភាពរបស់ខ្យល់ដែលចេញពីម៉ាស៊ីនត្រជាក់ក៏បានដែរអញ្ចឹងបេតុងដូចគ្នាហ្នឹងគឺបេតុងមានបេតុងនៅមួយគ្នាហ្នឹងគឺមានបេតុងឆ្វេងស្ដាំនេះគឺកំណត់ history កំណត់អ្នកទីម៉ានដែលបានឧទាហរណ៍ថានេះ LOG មួយហ្នឹងគឺចង់និយាយថាលើកទី1ដែលយើងវាស់អញ្ចឹងប៉ុន្មានអង្សាហើយអ្នកទី2អ្នកទី3អ្នកទី4ដែលយើងមិនវាស់អញ្ចឹងគឺវា save បាន32អ្នកនៅពេលដែលបងប្អូនវាស់អ្នកទី33អញ្ចឹងអ្នកទី1គឺវា auto delete ចោលហ្មងអញ្ចឹងដូចគ្នាបេតុងនេះគឺបេតុងសំឡេងឃើញអ្នកទាំងអស់គ្នាឮសំឡេងទីហ្នឹងគឺអាចចុចបិទវាបាននៅពេលដែល scan លើក្រោយវាអត់ឮសំឡេងហ្នឹងទៀតទេឬក៏ចង់បើកវិញក៏ចុចបើកធម្មតាអញ្ចឹងអាបេតុងដដែលហ្នឹងយើងគ្រាន់តែចុច hold វា8 second ដើម្បីផ្លាស់ប្ដូរពីសីតុណ្ហភាពអង្សាសេមកសីតុណ្ហភាព Fahrenheit វិញអ្នកទាំងអស់គ្នាមើលឃើញបានអញ្ចឹងដើម្បីផ្លាស់ប្ដូរវិញអ្នកទាំងអស់គ្នាគ្រាន់ចុចវាជាប់8វិនាទីទៅវានឹងលោតទៅអង្សាសេវិញនៅខ្លួនឯងមកអញ្ចឹងអានេះវាស្រួលប្រើដោយសារតែវាមិនបាច់ចាំដាក់នៅ connect ជាមួយមនុស្សដែលផ្ទាល់មកវាគ្រាន់តែបាញ់ពីចម្ងាយពី5ទៅ10 cm គឺវាអាចវាស់ដឹងថាសីតុណ្ហភាពរបស់មនុស្សនឹងប៉ុន្មានសីតុណ្ហភាពកតុបនឹងប៉ុន្មានអញ្ចឹងនេះអស់ហើយបងជារបៀបប្រើប្រាស់របស់ម៉ាស៊ីនហ្នឹងគឺមានតែប៉ុណ្្នឹងឯងខ្ញុំសូមអរគុណ